បាទសួស្តីបងប្អូនថ្ងៃនេះលោកគ្រូមានលំហាត់អន្តរជាតិចំនួន4លំហាត់ណាដែលលំហាត់នេះអន្តរជាតិមិនកំណត់អានុគមត្រីកោណមៀតណាហ្នឹងហើយអញ្ចឹងអាហ្នឹងកុំឲ្យខាត់ពេកចូលដល់ដំណោះស្រាយតែម្ដងទៅអូខេអញ្ចឹងអន្តរជាតិពេលនេះគឺយើងចាំបាច់ត្រូវប្រើរូបមន្តណាអន្តរជាតិហ្នឹងអូខេជួយប្រើរូបមន្តអន្តរជាតិនេះមិនកំណត់នៃ sin x បូក b នៃ x ស្មើនឹងដក1លើអានិយាយធម្មតាយើងដឹងណាអន្តរជាតិ sin ចេញដកកុសវាផ្ទុយពី derivative sin ចេញកុស derivative កុសចេញដក sin អញ្ចឹងទៅចឹងដល់ពេលយើងអន្តរជាតិ sin នៃ x បូក b វាចេញដកដែរណាហើយវាចេញដកវិញណាចេញដកទៅមួយនៅលើអាមេគុណរបស់ x នេះគឺ a គុណជាមួយនឹងកុសនៃមុំប្រហែលមុំរបស់ sin ប្រហែលកុសប៉ុណ្ណឹងដែរអត់ប្រែប្រួលទេបូកជាមួយនឹង c ដែល c វាជាចំនួនពិតវាជាចំនួនថេណាអូខេហ្នឹងហើយចុះយើងបានអន្តរជាតិនៃ sin 4x បូក1ដែល x ហ្នឹងស្មើយើងប្រើរូបមន្តរបស់យើងមកណាដែល a របស់យើងដឹងណា a របស់យើងនៅជប់ x b របស់យើងជានៅក្រៅផ្សេងវានៅជាចំនួនថេហើយតើណាហ្នឹងហើយអញ្ចឹង sin នៃ 4x បូក1នេះដែល a របស់យើងស្មើ4ចាអ្នកដឹងអន្តរជាតិ sin ចេញដកកុសតើណាហ្នឹងហើយអញ្ចឹងកន្លែងនេះចេញដក1លើ a យើងគឺ4 1លើ4គុណជាមួយនឹងកុសនៃ 4x បូក1បូកជាមួយនឹង c ដែល c នេះវាជាចំនួនថេឬជារបស់ a នេះចំនួនពិតនឹងឯងណាអូខេដូចនេះអន្តរជាតិមិនកំណត់នៃ sin 4x បូក1ដែលនេះវាស្មើដក1លើ4កុសនៃ 4x បូក1បូក c ដែល c ជារបស់ a អូខេតែអូនអាហ្នឹងចំពោះ sin ណាចំពោះកុសវាមានរូបមន្តស្តៀងអញ្ចឹងដែរគ្រាន់តែថាកុសវាចេញអន្តរជាតិកុសវាចេញ sin អញ្ចឹងទៅវាអត់ចេញដកហ្នឹងឯងប្រើរូបមន្តដូចតែគ្នាទេណាអូខេចូលដល់មួយទៀតទៅទីខណាអូខេអន្តរជាតិមិនកំណត់នៃកុស 2x ដក1 dx ណែអញ្ចឹងយើងធម្មតាយើងអូននេះថាជុំលោកគ្រូអាកន្លែងហ្នឹងb របស់យើងសញ្ញាមុខ b សញ្ញាមុខអានឹងដកមិនចូលរមុនហ្មងអត់ដូចគ្នាប៉ុណ្ណឹងអត់ទេណាអញ្ចឹងកន្លែងនេះដោយសារតែb វាមិនប្រកាសថាបូករហូតទេគេគ្រាន់តែថារៀងសម័យកាលទូទៅយើងមិនសរសេរថា ax បូក b អានេះវាចូលសម័យកាលបន្ទាប់ទៅកន្លែងសម័យ x បូក b អញ្ចឹងទៅឧទាហរណ៍ថាវាមានសម័យកាលទូទៅយើងមាន ax ការ៉េបូក b បូក c ទៅណាអញ្ចឹងគេសេសម័យកាលទូទៅគេសេទម្រង់បូកបែបហ្នឹងបើសិនជាអ្វីដែលសញ្ញាប្រែប្រួលតាមក្រោយនឹងវាប្រែប្រួលទៅតាមប្រធានណាអញ្ចឹងដូចជាស្ដែង b យើងមិនប្រកាសថាបូកកញ្ញាត់អញ្ចឹងយើងប្រើរូបមន្ត a ទម្រង់នេះដដែលណាមិនថាដកឬក៏បូកទេមិនថា a ឬក៏ b អាចដកក៏បានបូកក៏បានស្របតាមប្រធានគេឲ្យអូខេអញ្ចឹងយើងប្រើរូបមន្តអន្តរជាតិនេះកុស ax បូក b dx វាស្មើអន្តរជាតិកុសចេញ sin ដកឲ្យចេញស្មើ1លើ a នេះមេគុណរបស់ x នេះតគុណជាមួយនឹង sin នៃ ax បូក b ហើយបូកនឹង c ផងអន្តរជាតិមិនកំណត់ហ្នឹងហើយដែល c ជារបស់ចំនួនពិត a បាទយើងបានអន្តរជាតិមិនកំណត់នៃកុស 2x ដក1ដែលហ្នឹងស្មើយន់ស្មើជាមួយនឹង1លើ2ហើយ1លើ2រមុនវា1លើ a អន្តរជាតិ sin អន្តរជាតិកុសចេញ sin អូខេអញ្ចឹងចេញ1លើ a របស់យើងគឺ2 a គឺមេគុណជាប់ x 1លើ2គុណនឹង sin មុំមកកុសប៉ុន្មាន sin ដាក់ប៉ុណ្ណឹងវិញណាមុំមកវា sin នេះ x ដក1មានប្រែប្រួលទេអូខេបូកជាមួយនឹង c ដែល c ជាចំនួនពិតចឹងទៅអូខេអញ្ចឹងចូលដល់នេះអន្តរជាតិរបស់យើងហ្នឹងហើយដឹងហើយមិនកំណត់នៃកុស 2x ដក1ដែលនឹងស្មើ1លើ2 sin នៃ 2x ដក1បូក c ដែល c ជារបស់ a បាទហ្នឹងហើយតោះចូលដល់ទម្រង់មួយទៀតអានេះគេហៅទម្រង់ធម្មតាណាចូលដល់មួយទៀតគឺជាទម្រង់ប្រភេទទីកណាតោះហ្នឹងហើយអញ្ចឹងទីកអន្តរជាតិមិនកំណត់នៃ2 sin 4x បូក1លើ2 dx ទៅបីអាកន្លែងនេះយើងឃើញថាជុំលោកគ្រូអន្តរជាតិរបស់យើងមានតែទម្រង់ x បូក b ហ្នឹងអាហ្នឹងមិនមានប្រភេទលើ2លើអីអញ្ចឹងអានេះអញ្ចឹងយើងកុំឆ្ងល់ណាអីទេមិនតែមកឲ្យឆ្ងល់ទេណាតែយើងត្រូវមានការចេះលៃលកត្រូវមានការបំបែកដែរណាតោះអញ្ចឹងយើងប្រើមុនដដែលដូចគ្រូប្រាប់ខាងលើគ្រូជើញនិយាយដល់ទៀតឡើយហ្នឹងចូលរមុនដូចដើមវិញណាហ្នឹងហើយយើងបានអន្តរជាតិនេះសរសេរឡើងវិញមក dx ស្មើអីគេអញ្ចឹងក្នុងការគ្នាអន្តរជាតិចំពោះចំនួនថេដែលវានៅជាប់ក្នុងអនុគមជាប់ក្បែរអនុគម sin ឬក៏អនុគមអីផ្សេងហ្នឹងណាយើងមិនខ្វល់ទេវាជាលេខជាចំនួនថេវាអត់មានប្រែប្រួលអីទេយើងអាចដាក់ខាងក្នុងក៏បានខាងក្រៅក៏បានតែបងប្អូនដែលស្ទាត់ហើយគឺយើងអាចខាងក្នុងក៏បានដែរអន្តរជាតិយកហ្មង
fall ពីលេខចាំសេលេខតាមខអញ្ចឹងណាតែបើយើងបងប្អូនដែលរៀងនៅថារៀនថ្មីបងប្អូនដែលមិនទាន់សូវចាប់បានយើងអាចដាក់វាមកក្រៅសិនដើម្បីយើងមើលទៅក្នុងពេលយើងដាក់មេគុណនៅក្រៅទៅអានគុំនៅក្នុងហ្នឹងយើងមើលឃើញអូអានេះវាចូលតម្រងនេះអញ្ចឹងវាឆាប់យល់ជាងអញ្ចឹងណាហ្នឹងហើយបងប្អូនដែលមិនទាន់ថ្មីថ្មោងតែមិនទាន់ស្ទាត់អញ្ចឹងណាតោះអញ្ចឹងស្មើគេអូនពីគូទាញមកក្រៅអន្តក្រាលប៉ុណ្ណឹងដែរប៉ុន្តែគូផ្ដាច់ឲ្យហើយជាឃើញថាបើសិនជាយើងមានតម្រងនៃ a បូក b លើ c យើងអាចផ្ដាច់ថាម៉េចភាគបែងវាដូចគ្នាយើងមិនអាចសេបានថាម៉េច a លើ c បូក b លើ c បានទេអញ្ចឹងវាតម្រងនឹងដែរយើងមិនអាចផ្ដាច់វាបាន a បូក b លើ c អញ្ចឹងទៅយើងឬក៏និយាយមកថា 4x បូក1លើ2អាចផ្ដាច់បានថាម៉េចផ្ដាច់បានថា 4x លើ2បូកជាមួយនឹង1លើ2ប៉ុន្តែ 4x លើ2នេះគូសម្រួល4ចែក2បាន2 2គុណនឹង x បាន2 2x នឹងតែបូក1លើ2ដែល x ចឹងទៅណាអូខេអញ្ចឹងយើងដឹងហើយតែផ្ដើមចូលដល់រង្វាន់របស់យើងជឿស្អីមកឲ្យចូលតម្រងឬក៏បើយើងស្ទាត់ណាហើយយើងអាំងយកហ្មងក៏បានដែរប៉ុន្តែបើយើងអត់ទាន់ស្ទាត់យើងបំលែងអញ្ចឹងសិនគូបំលែងឲ្យបងប្អូនមើលដើម្បីងាយយល់ឲ្យប្រើប្រាស់ទៅតាម follow ទៅតាមរូបមន្តដែលគូឲ្យខាងលើនេះណាអូខេចា៎ការសិនចេញដកកុសវាដកនេះដកអា2នេះកុំប៉ះពាល់វាណាគាត់ថាដកហ្នឹងគូយកសញ្ញាដកមកដាក់នៅមុខហ្មងគឺអត់អីទេហ្នឹងហើយអូខេអញ្ចឹងដក2គុណជាមួយនឹង1លើ2 1លើ a ហ្នឹង a របស់យើងគឺ2 a ដែលជាប់ x ហ្នឹងណា1លើ2គុណជាមួយនឹងកុស 2x បូក1លើ2បូក c ដែល c ជារបស់ a ឃើញទេអញ្ចឹងវាមានអីពិបាកទេគាត់ឲ្យ follow ទៅតាមរូបមន្តដែលគេឲ្យប៉ុណ្ណឹងទេណារូបមន្តត្រូវចាំមានការចងចាំអញ្ចឹងទៅពីមករូបមន្តទៅមករូបមន្តគឺយើងត្រូវព្យាយាមបាទពេលខ្លះបើយើងគាត់នៅតែទិញយើងចាំតែពេលហ្នឹងហើយក៏យើងភ្លេចទៀតដែរណាបើយើងអនុវត្តវាឲ្យចាំដៃគឺយើងអត់ងាយនឹងភ្លេចវាទេណាតោះនេះអន្តក្រាលតោះដូចនេះរបស់យើងប៉ុណ្នេះវាស្មើគេណែបើនេះដាក់វិញមកអូខេចប់អន្តក្រាលរបស់យើងនៅទីខមួយទៀតអានឹងគ្រូទុកសម្រាប់ពេចការទេឲ្យបងប្អូនធ្វើខ្លួនឯងណាយើងធ្វើខ្លួនឯងហើយមានលំនាំមួយហើយមានលំនាំបើតែ3ធ្វើដូចតែគ្នាណាបើពាក្យផ្ដាច់ដូចនេះមកអាទីកគឺស្តៀងអាទីកនេះផ្ដាច់ពាក្យបែងវាអញ្ចឹងមកធ្វើវាចេញអូខេតោះអញ្ចឹងគ្រូមានវីដេអូរបស់គ្រូមកចប់តែប៉ុណ្្នឹងឯងហើយសង្ឃឹមបងប្អូននឹងព្យាយាមរៀនវាឲ្យបានច្រើនណាអន្តក្រាលពេលហ្នឹងអូខេអញ្ចឹងអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះអរគុណជម្រាបលា